ពិតជាមិននឹកស្មានថាឯងធ្លាក់ខ្លួនលឿនដល់ឋានៈនេះសោះហើយឯងមករកគ្នាពេលនេះមិនខ្លាចគ្នាខ្ចីលុយឯងទេមែនទេឯងត្រូវការប្រមាណប្រហែលជា $5,000ថាម៉េចបងចង់យកឡានទៅបញ្ចាំបើបងគិតថាមិត្តភ័ក្តិរបស់បងសំខាន់ជាងណាទៅបងត្រូវមិត្តភ័ក្តិបងចុះគេប្រមូលលុយមកបានត្រឹមតែទាញកង់បីនាមួយនេះទេគ្នាខ្វះលុយទាញទូរស័ព្ទហើយនេះគ្នាឲ្យទូរស័ព្ទនេះឯងប្រាការចុះចាប់យកទៅព្រឹកមិញខ្ញុំបានទៅផ្សារហើយក៏ជួបមិត្តភ័ក្តិសម្លាញ់របស់បងកំពុងអង្គុយលេងបៀបងជួយមនុស្សខុសហើយម៉ូតូកង់បីនោះគឺគ្នាលុបបានហើយថាម៉េចឯងលុបម៉ូតូកង់បីនោះបានហើយមនុស្សដែលធ្លាប់មានហើយធ្លាក់ខ្លួនក្របបែបនេះគឺជារឿងដែលពិបាកធ្វើចិត្តបំផុតតែការផឹកស្រានិងការលេងល្បែងបែបនេះវាជាប្រភពនៃសេចក្តីវិនិច្ឆ័យតែគ្នាចង់ប្រាប់ឯងថាគ្នាពិតជាបារម្ភពីឯងហើយចង់ឃើញឯងបានល្អនិងរីកចម្រើនមិនចង់ឃើញឯងក្នុងសភាពដូចពីថ្ងៃមិញនោះទេឯងពិតជាលះបង់ដើម្បីគ្នាច្រើនពេកហើយសម្លាញ់គឺជាមហូបសំណាប់ចិត្តរបស់ប៉ានោះអីម៉ាក់ប្រាប់ថាប៉ាទៅពិសាបាយជាមួយនឹងពួកម៉ាក់ហើយទៅម៉ាក់មិនបានធ្វើមហូបទុកឲ្យប៉ាមិនអីទេកូនប៉ាហូបអីក៏បានដែរប៉ាចង់ពិសាអីទៀតទេចាំកូនណាទៅទិញឲ្យប៉ុណ្ណឹងបានហើយមិនអីទេកូនប៉ាអីណាទូរស័ព្ទរបស់ប៉ានេះរលេងហ្គេមទៀតហើយមែនទេកូនស្រីប៉ាចាប៉ាកូនអប់សឹកកូនចង់លេងហ្គេមហើយចុះពួកកូនទាំងពីរហ្នឹងបានធ្វើកិច្ចការឆ្លាស់ហើយនៅរួចហើយប៉ាកូនក៏រួចដែរល្អហើយចឹងកូនកូនស្រីការលេងហ្គេមមិនល្អទេណាកូនវាធ្វើឲ្យខូចខាតពេលវេលាហើយប៉ះពាល់ដល់សុខភាពទៀតហើយជាពិសេសគឺភ្នែករបស់កូនទាំងពីរនេះឯងបកូនយកពេលវេលាទៅរំលឹកមេរៀនចាស់ចាស់អានសៀវភៅទន្ទិញមេរៀនមេសូតឬក៏អានការងារជាងអីវាមានប្រយោជន៍ជាងណាកូនបាទប៉ាកូនណាមិនដៃលេងទេតែអូនផោះចូលចិត្តលេងណាមិនអីទេអញ្ចឹងតែពីពេលនេះទៅកូនផាន់ឈប់បានលេងហ្គេមទៀតហើយតែកូនសុំលេងហ្គេមតែមួយថ្ងៃនេះទៀតទេប៉ាតែពេលនេះទូរស័ព្ទរបស់ប៉ាលែងនៅជាមួយប៉ាទៀតហើយចាទូរស័ព្ទប៉ាបាត់ទៅណាទេគឺប៉ាបានឲ្យទៅមិត្តភ័ក្តិរបស់ប៉ាប្រើហើយមិនអញ្ចឹងប៉ាប៉ាជាមានការលះបង់ខ្ពស់ដើម្បីមិត្តភ័ក្តិមែនគឺគ្មានអីទេកូនប៉ាពិតជាសប្បាយចិត្តខ្លាំងណាស់ការដែលពួកកូនៗគ្រប់គ្រងនៅអំពើល្អរបស់ប៉ាជាមួយមិត្តភក្តិរបស់ប៉ា
ិត្តភក្តិរបស់ប៉ាធ្លាប់មានគុណចំពោះប៉ាប៉ាជួយគាត់វិញគឺជារឿងត្រឹមត្រូវណាស់ប៉ាបើសិនជាកូនជាប៉ាកូននឹងធ្វើអញ្ចឹងដែរមែនហើយប៉ាកូនក៏ចង់ខ្លាចជាមិត្តមានចិត្តល្អដូចជាប៉ាដែរប្រសើរណាស់កូនធ្វើជាមនុស្សយើងមិនត្រូវរមិលគុណគេនោះទេត្រូវតែមានការរលឹកដឹងគុណចំពោះអ្នកដែលមានឧបការៈគុណមកលើយើងបាយមួយពេលទឹកមួយផ្ដិលសំដីមួយឃ្លាដែលធ្វើឲ្យកូនបាត់ឃ្លានបាត់ស្រេកបាត់ល្ងងខ្លៅគឺជាគុណស្រីរបស់គេអស់មួយជីវិតណាកូនចាប៉ាបាត់ប៉ាមនុស្សដែលដឹងគុណគេដាច់ខាតមិនសយុទ្ធទេកូនទេវតាក៏មិនបាត់ផ្លូវដែរហើយតែងតែមានការរីកចម្រើននៅក្នុងជីវិតទៀតបើទោះជាលំបាកក៏មិនយូរដែរណាកូនបាទចាំបាយប់ជ្រៅហើយកូនផោះគេងទៅស្អែកទៅតែរៀនផងចាំបាចុះប៉ាមិនតន់ទៅសម្រាប់ជាមួយម៉ាក់ទីឯអូយប់នេះប៉ានៅគេងបន្ទប់កូនភ័ក្រហើយប៉ាគេងជាមួយកូនចុះប៉ាអត់ទៅគេងជាមួយម៉ាក់ទីម៉ាក់របស់កូនមិនចង់បាត់ខឹងនឹងប៉ាទេហើយនេះគាត់មកឲ្យប៉ាទៅគេងជាមួយទេកូនមិនចង់ឃើញប៉ាម៉ាក់បែបនេះសោះមែនហើយប៉ាកូនក៏ដូចគ្នាដែរពេលកូនឃើញកូនមិនសប្បាយចិត្តសោះហើយក៏រៀនមិនចូលដែរខ្ញុំក៏ដូចអូនផាត់ដែរលោកប៉ាកូនទៅពីកុំអញ្ចឹងអីកូនម៉ាក់របស់កូនខឹងប៉ាមិនយូរទេតែស្អែកខានស្អែកគាត់បាត់ខឹងហើយខឹងប៉ាសោះគាត់ខឹងប៉ាគាត់មានផលរបស់គាត់តែកូនកុំយករឿងនេះទុកដាក់ក្នុងចិត្តលើទីកូនតោះកូនឆាប់កេញទៅប៉ាទៅហើយណាចាប៉ាតោះយើងណែលេងអត់ចាប់ទេណាតែចាញ់ឲ្យលុយវើយចុករៃយោសុយមែនមកវិញអើយខ្ញុំក៏ដូចគ្នាដែរថ្ងៃនេះប៉ះជាស៊ីសៀងហើយហើយស៊ីសឹងគ្រាន់បើជាស៊ីអំបិលអីយោតាអើយថ្ងៃនេះអាគ្នាឈ្នះមកដល់កុំដូរច្រានពេកអេឈប់លេងអើយសុយសុយអូយទៅរកផឹកវិយាវិញកាយទៅយកប្រពន្ធតាមវាយដល់ផ្ទះអើយចុករៃយោអោះជុំលេងហ่าសយនោះសយថ្ងៃនេះគ្មានមួយដឹកអីមួយក៏គ្មានហើយមកចាញ់បៀទៀតអើយណាគ្នាបើផាក់ផាក់តើកម្លោច្រានពេកណាចាក់សាញ់អើយចាំមែនទេចង់ទៅផឹកថែមទៀតតែអត់លុយវាយអារឿងលុយនេះណាណែផឹកទៅណែវាយនេះវាគ្មានអស់ចាទេThank you.
ឲ្យឯងមកដល់ពីកោគឺគ្នាតាមឯងយូរហើយហើយចុះឯងមកតាមគ្នាធ្វើអីមានការអីមែនទេគឺគ្នាឃើញឯងលេងបៀននឹងផឹកស្រាគ្នាបញ្ចូលទៅរកឯងនៅទីនោះព្រោះចង់ទុកមកមាត់ឲ្យឯងមែនហើយគឺគ្នាពិតជាផឹកស្រានឹងលេងបៀពិតមែនព្រោះគ្មានមួយណាគេហៅជិះនឹងណាទើបទំនេរអញ្ចឹងឯងបែបនេះគឺមិនសមហេតុផលទេគ្មានមួយហៅជិះពួកឯងក៏មកសំងំលេងបៀនឹងផឹកស្រាបែបនេះតើវាជាដំណោះស្រាយដើម្បីដោះស្រាយជីវភាពរបស់ឯងដែរទេគ្នាក៏ដឹងថាវាមិនសមដែរបើឯងដឹងថាវាមិនសមហេតុនេះក៏នៅតែធ្វើបែបនេះទៅបានគឺព្រោះតែគ្នាពិបាកចិត្តនឹងហើយមនុស្សណាក៏គេមានទុកនឹងក៏គេមានរឿងលំបាកចិត្តដែរតែការដែលឯងយកពេលវេលាទៅខ្ជិះខ្ជាយក្នុងរឿងដែលអត់ប្រយោជន៍បែបនេះគឺវាតែធ្វើឲ្យជីវិតរបស់ឯងនឹងកាន់តែដុនដាបជាងនេះថែមទៀតរឿងខ្លះឯងមិនយល់ទេព្រោះឯងពុំមែនជាគ្នាឯងមានផលពិបាកផ្ទាល់ខ្លួនរបស់ឯងគ្នាមើលដឹងមនុស្សដែលធ្លាប់មានហើយធ្លាក់ខ្លួនក្របបែបនេះគឺជារឿងដែលពិបាកធ្វើចិត្តបំផុតតែការផឹកស្រានិងការលេងល្បែងបែបនេះវាជាប្រភពនៃសេចក្តីវិនាសសុខភាពទ្រព្យសម្បត្តិសេចក្តីថ្លៃថ្នូរហើយវាអាចប៉ះពាល់ដល់អាយុជីវិតខ្លួនឯងនិងជីវិតអ្នកដទៃថែមទៀតបានហើយឯងឈប់និយាយទៅគ្នាឈឺក្បាលណាស់ឥឡូវនេះគ្នាចង់នៅស្ងប់ស្ងាត់គ្នាសង្ឃឹមថាចាប់ពីថ្ងៃស្អែកនេះតទៅឯងនឹងមិនធ្វើខ្លួនក្នុងសភាពបែបនេះទៀតទេគ្នាដឹងនេះមកពីគ្នាជំពាក់គុណស្រ័យរបស់ឯងទើបឯងមកហួងហែកគ្នាបែបនេះបើគ្នាមិនពឹងពាក់ឯងទេក៏ឯងមិនហ៊ានថាឲ្យគ្នាបែបនេះដែរសរុបមកគឺឯងមើលស្រាលគ្នាហើយល្អបើឯងយល់ថាការដាស់តឿនរបស់គ្នាចំពោះឯងវាជាការមើលស្រាលឯងនោះគ្នាក៏មិនដឹងថាប្រកែកជាមួយឯងយ៉ាងម៉េចដែរតែយប់នេះឯងដឹកគិតមើលសិនចុះថាតើសម្ដីរបស់យើងវាមើលស្រាលឯងឬក៏អត់បានហើយឯងទៅចុះគ្នាចង់នៅស្ងប់ស្ងាត់អូខេគ្នាទៅតែគ្នាចង់ប្រាប់ឯងថាគ្នាពិតជាបារម្ភពីឯងហើយចង់ឃើញឯងបានល្អនិងរីកចម្រើនមិនចង់ឃើញឯងក្នុងសភាពដូចពីថ្ងៃមិញនោះទេឯងកុំបារម្ភគ្នានឹងប្រឹងធ្វើការរកប្រាក់សងឯងឲ្យបានឆាប់មិនឲ្យឯងខាតបង់នោះឡើយខ្ញុំត្រូវតែធ្វើរឿងមួយនេះបានThank you.
សំមុខបងហើយព្រឹកមិញខ្ញុំបានទៅផ្សារហើយក៏ជួបមិត្តភក្តិសម្លាញ់របស់បងកំពុងអង្គុយលេងបៀបងជួយមនុស្សខុសហើយគាត់មិនជួយខ្លួនឯងផងតើបងចង់ជួយគាត់យ៉ាងម៉េចលើកក្រោយបើបងចង់ជួយគេបងត្រូវគ្រប់គ្រងខ្លួនឯងជាមុនសិនចាំមានចិត្តចង់ជួយគេពេលជួបរឿងខុសចិត្តយើងក៏មិនវេទនាពេលនេះបងកំពុងតែមានអារម្មណ៍មិនល្អបងចង់នៅស្ងប់ស្ងាត់បើបងជឿសម្ដីខ្ញុំណាបងក៏មិនត្រូវមកអង្គុយកាត់ទុកបែបនេះដែរពេលនេះផលវិបាកវាធ្លាក់មកលើបងហើយហោះកាលបើទៅបងក៏មិនត្រូវមកអង្គុយខោចចិត្តបែបនេះដែរព្រោះនេះគឺជាការសម្រេចចិត្តរបស់បងនិស្ស័យទៅជាបែបនេះព្រោះគេមានផលវិបាកផ្ទាល់ខ្លួនរបស់គេមានរឿងខ្លះយើងមិនអាចមើលតែសមក្រៅដឹងបានទេលុះត្រាតែយើងស្ថិតក្នុងស្ថានភាពរបស់គេទើបយើងយល់ពីគេច្បាស់ហេតុនេះអូនកុំតាន់ឲ្យវាតម្លៃពីគេនៅពេលនេះអីរងចាំមើលការកែប្រែរបស់គេសិនទៅបានហើយខ្ញុំលែងនិយាយប៉ះពាល់មិត្តភក្តិបងទៀតហើយព្រោះថាមិត្តភក្តិរបស់បងវាសំខាន់ជាប្រពន្ធកូនស្រាប់ទៅហើយបើបងកាន់ជើងមិត្តភក្តិបងដល់ថ្នាក់នេះបងទៅនៅជាមួយមិត្តភក្តិរបស់បងតែម្ដងចុះបងដឹងថាអូនគឺជាមនុស្សស្រីដ៏ល្អម្នាក់តែកំហឹងមួយពេលរបស់អូននេះនាំឲ្យអូននិយាយស្ដីដែលគ្មានហេតុផលនិងសុភ័ក្រវិនិច្ឆ័យចំពោះបងមនោសញ្ចេតនារបស់បងចំពោះប្រពន្ធកូននិងមិត្តភក្តិគឺជារឿងពីរផ្សេងគ្នាបងជួយមិត្តភក្តិគឺជាគុណធម៌របស់បងដែលរំលឹកដឹងគុណចំពោះគ្នាដែលមានគុណស្រ័យចំពោះបងកន្លងមករឿងនេះបងក៏ធ្លាប់ប្រាប់អូនដែរស្ថិតក្នុងស្ថានភាពបែបនេះបើបងជាអូនវិញគឺបងមានតែលើកទឹកចិត្តប្តីព្រោះប្តីម្នាក់នេះធ្វើឲ្យជាធ្នូដើម្បីដូរយកក្តីល្អគុណធម៌អំពើជាកុសលក្នុងនាមជាមនុស្សដូចគ្នាតែលទ្ធផលដែលបងទទួលចំពោះរឿងនេះគឺបងជាអ្នកខុសទាំងសងខាងអូនក៏បន្ទោបងរីឯមិត្តភក្តិរបស់បងគេយល់ថាបងទើសទាល់ចិត្តចំពោះគេក្នុងការដែលបងជួយគេនេះហើយគេថាគេនឹងសងបងវិញអូនថាទៅមើលបើអូនជាបងនៅក្នុងស្ថានភាពបែបនេះតើអូនមានអារម្មណ៍បែបណាអ
បងពុំហ៊ានទាមទារការលើកទឹកចិត្តរបស់អូននោះទេព្រោះបងដឹងខ្លួនឯងច្បាស់ថាបងជួយមិត្តភក្តិរបស់បងគឺជាទង្វើខុសឆ្គងនៅក្នុងចិត្តរបស់អូនតែបងសុំចិត្តអូនកុំបន្ទោសបងបានទេបងចង់នៅស្ងប់ស្ងាត់ល្អកូនសិស្សក្រីក្រមរៀនគួរជាមួយប៉ាប៉ាមិនដៃចុកប្រាក់ទេថែមទាំងចែកសម្ភារៈសិក្សាឲ្យទៀតប៉ាជាមនុស្សល្អបែបនេះហើយមិនគួរណាម៉ាក់ថាប៉ាបែបនេះសោះម៉ាក់របស់កូនគឺគាត់ចិត្តល្អទេតែគាត់ធ្វើអីក៏មានហេតុផលរបស់គាត់បើគ្រួសាររបស់យើងទូទាជាងនេះម៉ាក់របស់កូនក៏គាត់មិនទើទាល់ចិត្តដែរក្នុងការដែលឲ្យប៉ាធ្វើអំពើល្អទាំងនេះប៉ុន្តែពេលនេះមកពីជីវភាពគ្រួសាររបស់យើងពុំទាន់មានផលល្អនោះទេកូនកូនទាំងពីរកុំយកពាក្យសម្ដីរបស់ប៉ាម៉ាក់ទុកក្នុងចិត្តលើទេកូនកូនដឹងទេម៉ាក់របស់កូនគាត់គឺជាមនុស្សល្អម្នាក់សម្រាប់កូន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 អាណិតស្រឡាញ់ប៉ាប៉ុណ្ណាតែក៏ត្រូវមានចិត្តអាណិតស្រឡាញ់ម៉ាក់ដែរលើទេហើយក៏មានចិត្តចង្អៀតចំពោះម៉ាក់លើទេកូនបាទប៉ាចាប៉ាឆ្លាតកូនអាឡូនេះសៃអាឡូមេតាគ្នាហើយថ្មនេះឯងខលមកគ្នាធ្វើអីអាគឺអញ្ចេះទេគ្នាមានរឿងមួយចង់និយាយជាមួយឯងផ្ទាល់ហើយឯងមានការចង់និយាយជាមួយគ្នាចាំជួបចាំគ្នាប្រាប់ប្រហែលជាម៉ោង7យប់នេះអាចទំនេរអត់ម៉ោង7យប់នេះហ៎នឹងហើយជួបនៅក្នុងបូរីឯងអូខេចាំគ្នាទៅជួបឯងបានអញ្ចឹងនេះសៃមានការអីទៅស្ដាប់មើលទៅដូចជាមិនស្រួលទេThank you.
មើលទៅសភាពប្រមអိုင်းនៅពេលនេះដូចជាមិនស្រួលខ្លួនទេហើយអိုင်းមានរឿងអីមែនទេណែអណាកង់បីរបស់អိုင်းបាត់តាណាហើយនិស័យអိုင်းចាំនិយាយទៅមើលអိုင်းមានរឿងអីមែនទេម៉ូតូកង់3នោះគឺគ្នាលក់បាត់ហើយថាម៉េចឯងលក់ម៉ូតូកង់3នោះបាត់ហើយហើយហេតុអីបានជាឯងលក់វាសុំទោសសម្លាញ់គ្នាលក់យកលុយទៅលេងល្បែងតាមអ៊ីនធឺណិតអស់ហើយឯងលក់ម៉ូតូកង់3នឹងទៅលេងល្បែងត្រូវហើយនិស័យចុះហេតុអីបានជាឯងធ្វើបែបនេះគឺគ្នាគិតខ្លាញ់មកពេលហ្នឹងឯងដឹងទេពេលនេះឯងបានបំផាច់ទឹកចិត្តគ្នាអស់ហើយគ្នាពិតជាខកចិត្តស្ពួយខ្លាំងណាស់បានហើយគ្នានឹងរមជួបម៉ាយសងលួយឯងវិញគ្នាមិនស្ដាយប្រាក់នោះទេតែគ្នាស្ដាយទឹកចិត្តរបស់គ្នាដែលមានចំពោះឯងតែឯងមិនជាយកទៅបំផ្លាញនៅក្នុងបាត់លបែងជាកន្លែងដែលយើងស្អប់ខ្ពើមបំផុតគ្នាមានតែពាក្យសុំទោសឯងតែប៉ុណ្ណោះសម្លាញ់គ្នាគ្មានទោសគ្មានស្អីឯងទេបើគ្នាដឹងថាឯងមានកំណត់បែបនេះគ្នាសុខចិត្តយកលុយនេះទៅជួយអ្នកក្រអ្នកអត់ឃ្លានអ្នកអនាថាជនពិការវាបានបនជាងការដែលឲ្យឯងយកទៅបំផ្លាញក្នុងបនលបាយបែបនេះវាពិតជាស្ដាយកំណត់ខាត់ពេលវេលាណាមេតាឯងឈប់សិនប៉ុន្តែគ្នាមានហេតុផលនៅក្នុងរឿងនេះណាមេតាគ្នាមិនចង់ស្ដាប់ហេតុផលរបស់ឯងទេព្រោះផលវិបាករបស់ឯងគ្នាបានដឹងអស់ហើយតែសម្លេងរបស់គ្នាវាគ្មានអត្តពលក្នុងចិត្តឯងទេវាគ្រាន់តែជាខ្យល់ហោះកាត់ជាឯងចោលទៅតែប៉ុណ្ណោះមេតាមេតាឯងឈប់សិនឯងមិនបាញ់គាត់គ្នាទៀតទេពួកយើងចប់គ្នាត្រឹមនឹងចុះហើយគ្នាគ្មានអីជួយឯងទៀតទេមេតាអាយឈប់សិនបានទេមេតាមេតាណែមេតាហ៊ឺខ្ញុំផឹកឲ្យស្លាប់ខ្ញុំលែងចង់រស់ហើយហើយបើរស់ក៏គ្មានន័យអីទៀតដែរខ្ញុំពុំគួរបំផ្លាញទឹកចិត្តមិត្តភក្តិខ្ញុំដូចនេះទេ
ខ្ញុំខូចមេតាអាយអភ័យទោសគ្នាផងណាណាអាណាលួចស្រាអញអស់ខ្ញុំទៅទាំងទៀតសិនថ្ងៃនេះខ្ញុំផឹកទល់តែស្លាប់ไอ้ยาไอ้ยาเอายาโอ้ยวันมกราไอ้ยาช่วยผมមិត្តភក្តិរបស់លោកផឹកស្រាច្រើនណាស់បន្ទាប់មកក៏ខ្ចល់កោដួលសន្លប់អរគុណហើយបងស្រីដែលបងបាននាំមិត្តភក្តិរបស់ខ្ញុំមកមន្ទីរពេទ្យនេះខ្ញុំជាម្ចាស់ផ្ទះខ្ញុំត្រូវតែឈឺឆ្អាលចំពោះរឿងនេះហើយតែមើលទៅមិត្តភក្តិរបស់លោកហាក់ដូចជាមានវិបត្តិអ្វីមួយយ៉ាងផឹកតែស្រាខ្ញុំនេះពិតជាបារម្ភខ្លាំងណាស់ខ្លាចគាត់នេះមានបញ្ហាដល់ថ្នាក់បាត់បង់ជីវិតនាំឲ្យមានរឿងដល់ខ្ញុំបងស្រីឆ្លងកាត់រឿងទាំងអស់នេះមិត្តភក្តិរបស់ខ្ញុំគេប្រហែលជាអាចកែខ្លួនហើយមិនប្រកាសនោះទេហេតុដូច្នេះខ្ញុំនេះបានសម្រេចចិត្តហើយថាឈប់ជួបបន្ទុំឲ្យគាត់ស្នាក់នៅតទៅទៀតហើយអូលោកគ្រូពេទ្យមិត្តភក្តិរបស់ខ្ញុំពេលនេះយ៉ាងម៉េចហើយលោកគ្រូអ្នកជំងឺមានបញ្ហាបេះដូងរួមផ្សំនឹងគាត់ទទួលទានស្រាច្រើនហើយគាត់មិនញ៉ាំអាហារទៀតផងទើបធ្វើឲ្យគាត់ទៅជាបែបនេះអឺប៉ុន្តែមិនអីទេអឺអស់អីហើយលោកមិនបាច់បារម្ភទៀតទេគេកំពុងតែសម្រាកនៅក្នុងបន្ទប់បាទអរគុណច្រើនលោកគ្រូពេទ្យមិនអីទេអញ្ចឹងយកជ្រៅហើយលោកនៅទីនេះហើយណាខ្ញុំត្រឡប់ទៅផ្ទះវិញហើយបាទអរគុណបងស្រីបងមិនបានបងទេមិត្តខ្ញុំមិនដឹងថាមិត្តភក្តិរបស់ខ្ញុំទៅជាយ៉ាងណាយ៉ាងណីទេបងអូភ្លេចប្រាប់លោកនៅពេលដែលកើតហេតុតខ្ញុំបានឆែកទូរស័ព្ទរបស់គាត់ដើម្បីរកសាច់ញាតិប៉ុន្តែនៅពេលដែលខ្ញុំឆែកទៅនោះអឺនេះស័យនេះស័យឯងយ៉ាងម៉េចហើយហានេះស័យអឺនេះស័យអើយធ្វើយ៉ាងម៉េចទៅអឺអឺអូយលេខមួយណាទេឃើញតែលេខទូរស័ព្ទរបស់លោកតែម្នាក់គុណអឺដែលដាក់ឈ្មោះថាស្អីគេស្អី
my best friend ហើយលោកពិតជាមិត្តភក្តិដ៏ល្អកម្ររកបានមែនយប់ជ្រៅស្មាននឹងទៅហើយនៅតែមកទៀតបាទបងស្រីខ្ញុំនឹងនិស័យគឺជាមិត្តភក្តិចិត្តមួយថ្លាមួយខ្ញុំស្គាល់គ្នាតាំងពីតូចតូចមកម្លេះណាបងអញ្ចឹងខ្ញុំត្រឡប់ទៅផ្ទះវិញហើយណាដោយសារកង់3នៅចាំនៅខាងក្រៅបាទអរគុណច្រើនណាបងស្រីអញ្ជើញទៅចុះណាសុខសប្បាយចាមិនអីទេ